ជំរាបសួរលោកគ្រូអ្នកគ្រូនិងមិត្តសិស្សានិស្សិតទាំងអស់គ្នាលោកគ្រូឈ្មោះវណ្ណីវណ្ណិតជាគ្រូបង្រៀនឯកទេសគីមីនៅសាលាវឹកអាធីថ្ងៃហ្នឹងគ្រូមានលំហាត់មួយទៀតហើយសម្រាប់ពួកយើងត្រៀមប្រឡងបាក់ឌុបឆ្នាំ2026ទាំងអស់គ្នាតោះលំហាត់ហ្នឹងគេនិយាយថាគេឲ្យយើងកណនាកំហាប់អ៊ីយ៉ុងអ៊ីដ្រុកស៊ីតអ៊ីយ៉ុងអ៊ីដ្រូញ៉ូមនិង pH របស់ solution ខាងក្រោមដែលគេឲ្យ solution ពីរមួយជា solution acid មួយទៀតជា solution បាសហើយគេចង់ឲ្យយើងហ្នឹងកណនាកំហាប់អ៊ីដ្រុកស៊ីតនិងអ៊ីយ៉ុងអ៊ីដ្រូញ៉ូមហើយនឹង pH របស់វាហ្នឹងតោះឥឡូវតោះមួយគេឲ្យយើងកណនាកណនាកំហាប់កំហាប់អ៊ីយ៉ុងអ៊ីយ៉ុងអីគេអ៊ីគេយើងអ៊ីយ៉ុងអ៊ីតុកស៊ីតសិនហើយវិញយើងអ៊ីរញោមតាមក្រោយអ៊ីតុកស៊ីតតោះហើយចង់អ៊ីយ៉ុងអ៊ីត្រញោមតាមក្រោយតោះក solution អីគេអាស៊ីតក្លរីត្រិកកំហាប់ម៉ាន 0.1 m តោះឥឡូវយើងកណនាកំហាប់អ៊ីតុកស៊ីតវាមិនយើងដឹងថាម៉េចតែជាទូទៅយើងត្រូវតែកណនានេះសិនព្រោះវាជា solution acid យើងត្រូវកណនាកំហាប់អ៊ីយ៉ុងអ៊ីត្រញោមវាឃើញហើយចាំយើងកណនាកំហាប់អ៊ីយ៉ុងអ៊ីដ្រុកស៊ីតវាតាមក្រោយបានយើងអាចកណនាបានតាមរូបមន្តស្វ័យអ៊ីយ៉ុងកម្មនៃទឹកការដូបវេស្មើកំហាប់អ៊ីយ៉ុងអ៊ីត្រញោមគុណជាមួយនឹងកំហាប់អ៊ីយ៉ុងអូហាដកហ្នឹងបានយើងអាចកណនាបានតែឥឡូវតោះយើងមកកណនាកំហាប់អ៊ីយ៉ុងអ៊ីត្រញោមតែឥឡូវយើងសេរួមហ្មងតោះអ៊ីយ៉ុងអ៊ីយ៉ុងអ៊ីយ៉ុងអីគេអ៊ីត្រូអ៊ីត្រញោមញោមនិង pH ដាក់សរុបរួមហ្មងតោះក៏គេឲ្យយើងតោះឥឡូវយើងដឹងថាវាហ្នឹងជាគេ mono អាស៊ីតខ្លាំងអញ្ចឹងកំហាប់អ៊ីយ៉ុងអ៊ីត្រញោមស្មើជាមួយនឹងកំហាប់វាជាក់ស្ដែងកំហាប់វា 0.1 ហ្នឹងតោះដោយដោយកំហាប់អ៊ីត្រញោមស្មើជាមួយនឹងកំហាប់អីគេ HCl ស្មើបាន 0.1 ឬក៏10សេគុណដក1ក៏បានតោះអីគេ mono acid mono acid ខ្លាំងតោះឥឡូវយើងដឹងកំហាប់អ៊ីដ្រូញ៉ូមមួយហើយថាហើយចោះអ៊ីយ៉ុងអ៊ីដ្រុកស៊ីតម្ដងយើងរកអ៊ីយ៉ុងអ៊ីដ្រុកស៊ីតយើងអូហាដកតាមរូបមន្តស្វ័យអ៊ីយ៉ុងកម្មនៃទឹកតាមរូបមន្តយកក៏បានដែរការដុបវ័យយើងស្មើគេស្មើនឹងអ៊ីយ៉ុងអូបូកគុណជាមួយនឹងអូហាដកតោះយើងចង់បាននេះគេគឺយើងចង់បានអ៊ីយ៉ុងអ៊ីតុកស៊ីតអញ្ចឹងយើងទាញមកយើងបាននេះគេអូហាដកស្មើគេយើងដឹងថាការដុបវ័យយើងគេឲ្យ10សេគុណដក14ហើយអញ្ចឹងយើងចង់រយយើងបោះអានេះមកគុណបោះទៅចែកអញ្ចឹងយើងបានការដុបវ័យចែកនឹង H3 អូបូកតោះយើងដាក់ដោយមកដោយការដុបវ័យយើងគេឲ្យប្រមាណដែរគេឲ្យ10សេគុណឬដក14ហើយអ៊ីយ៉ុងអ៊ីញោមយើងយើងហៅបាននេះមកអញ្ចឹងយើងដាក់ដាក់នាំឲ្យមកនាំមកគេ អ៊ីយ៉ង់អ៊ីដុកស៊ីតស្មើស្មើគេដែរស្មើនឹង10សេគុណដក14ចែកនឹង10សេគុណដក1តោះបោះទៅបាន10សេគុណដក13អញ្ចឹងកំហាប់អ៊ីតញោមយើងយើងគិតជាខ្នាតវាគិតជាអមក៏បានឬម៉ូលក្នុង1លីត្រក៏បានម៉ូលក្នុង1ដេស៊ីម៉ែត្រគឺក៏បានដែរតែឥឡូវយើងប្រែប្រួលតាមប្រធានប្រធានគេសេអមហើយយើងអមដែរមកតោះហើយដល់បៃហាម្ដងតើឥឡូវវាជាអាស៊ីតយើងរកតាមរូបមន្តអីដែរយើងរកតាមរូបមន្តយើងបៃហាតាមរូបមន្តយើងបៃហាស្មើគេអាស៊ីតសូសងអាស៊ីតចឹងមិនបៃហាយើងស្មើដកឡកំហាប់អ៊ីតញោម៉ាអ៊ីតញោមកកំហាប់អ៊ីតញោមយើងហៅពីខាងលើមិនស្មើបានស្មើ1 10សេគុណដក1តោះស្វ័យគុណតម្លាក់មកដកប៉ះដកបានបូកចឹងបៃហាវាស្មើ1ចឹងដូចនេះបៃហាស្មើ1កំហាប់អ៊ីត្រញកំហាប់អ៊ីយ៉ុងអ៊ីតុកស៊ីតស្មើ10សេគុណដក13ហើយកំហាប់អ៊ីត្រញោមយើងយើងឃើញ10សេគុណដក1ដាក់ខ្នាតវាផងតោះហើយឡើយសល់ខខដូចគ្នាទេតោះគ្រាន់តែវាប្រច្រាស់គ្នាវិញឯតោះឥឡូវយើងសាករៀនធ្វើទាំងអស់គ្នាមកហើយវីដេអូគ្រូចប់ទៅត្រឹមហ្នឹងហើយសូមអរគុណគ្រូអ្នកគ្រូដែលបានទស្សនាវីដេអូនេះហើយបើសិនជាសិស្សានុសិស្សចង់រៀនគួរបន្ថែមឬក៏ចង់បំពន់លើមុខវិជ្ជាគណិតរូបគីមីភាសាខ្មែរអីអាចទំនាក់ទំនងមកសាលាវត្ត LT បានសូមអរគុណ។